chief comptroller of accounts ជំនឺចំឡងតាមចំណ័យអាហារជំងឺនៅក្នុងចំណ័យអាហារដែលមានប្រភពមកពីការបោះរិភោគផលិតផលស្រស់ស្រស់អាចត្រូវបានបង្ការឡើងដោយភ្នាក់ងារដែលបង្កោជំងឺដែលមានវត្តមាននៅក្នុងពេលធ្វើការទាញយកផលិតផលកសិកម្មដើម្បីតាមដានដល់ការរៀបចំរើនរបស់ភ្នាក់ងារបង្កោជំងឺឲ្យបានល្អអ្នកសិក្សាស្រាវជ្រាវជ្រៀវរបាអាមេរិកបានសិក្សាអំពីអត្តពលសម្រាប់ការធ្វើកសិកម្មផ្សេងផ្សេងគ្នាទៅលើការរិះ sai ភីនៃជំងឺនៅក្នុងពេលធ្វើដំណាំដាំដោះកសិកម្ម យោងតាមអង្គការសុខភាពពិភពលោក WHO បានឲ្យដឹងថារោគរាកដបាដែលជាជំងឺមានប្រភពមកពីចំណីអាហារវាពាក់ព័ន្ធនឹងការបរិភោគអាហារសរស្រោះហើយវាក៏បានក្លាយទៅជាការព្រួយបារម្ភមួយដ៏សំខាន់សម្រាប់សុខភាពជាសាធារណៈ អង្គការសុខភាពពិភពលោកវាដំឡើងថាមនុស្ស600លានអ្នកនៅក្នុងពិភពលោកឬ71%នៃប្រជាជនសរុបបានធ្លាក់ខ្លួនឈឺជារៀងរាល់ឆ្នាំម្តောពីបាមបរិភពចំណីអាហារដែលមានរោគឆ្លងនិងមនុស្ស42000000អ្នកទៀតស្លាប់ជារៀងរាល់ឆ្នាំផងដែរហើយបើយោងតាមការសិក្សាមួយដែលផ្សព្វផ្សាយក្នុងព្រឹត្តិបត្រ Journal of Applied Microbiology ក៏បានឲ្យដឹងថា ជាចារក្នុងការចម្លងជំងឺឬច្រើនជាង80%បង្កឡើងដោយភ្នាក់ងារបង្កជំងឺចំនួន3គឺទី1មេរោគ Listeria monocytogenes ទី2 Salmonellaes និងទី3ការបំពុលចំណីអាហារដែលបង្កឡើងដោយការបញ្ចេញជាតិពុលរាវដែលបានបង្ហាញចែងពីប្រភពបាក់តេរីក្លាដូចជាបាក់តេរី Escherichia coli ឬហៅថា시가 toxin ការប្រើប្រាស់សារធាតុសរីរាង្គជាអត្តពលឬវាសារៈប្រយោជន៍បរិស្ថាននិងសុខភាព កាស័ក្រសាខាខាងលើក៏បានបញ្ជាក់ផងដែរថារោគរាតត្បាតថ្មីនេះជំងឺដែលមានប្រភពពីចំណីអាហារបានជំរុញឲ្យកាសិកររបស់អាមេរិកវិលដំឡែកឡើងវិញក្នុងការអនុវត្តរបស់ពួកគាត់នៅក្នុងការដាំដុះ ទីបិស័យមានការភ័យខ្លាចថាការកែប្រែដីតាមរយៈការអានុវត្តដែលសម្ដៅដល់ការធ្វើឲ្យប្រសើរឡើងនូវរូបភាពខាងក្រៅរបស់ដីក្នុងការបន្តាំជីគីមីជាឧទាហរណ៍នឹងអាចនាំឲ្យមាននៅភ្នាក់ងារបង្កជំងឺដែលមានប្រភពពីចំណីអាហារនៅក្នុងការធ្វើកសកម្មនិងធ្វើឲ្យពួកវិរុសរៀមមានជីវិតនៅក្នុងដីម្យ៉ាងវិញទៀតការភ័យខ្លាចក៏មានហេតុផលដែលកសិករកើតបន្តួយឬលោកបំបត្តិចៅក្នុងការប្រារព្ធជីកម្ពស់ដែលមានប្រភពពីសត្វ សម <oticality> ្រ <resolubles> ាប់ប្រធមនៃការសិក្សានេះគឺបានមកពីអ្នកសិក្សាស្រាវជ្រាវគឺលោក Naray Devarajan បৈកភិបណ្ឌិតនៅសាកលវិទ្យាល័យ California State អាមេរិកក្នុងក្រុមរបស់លោកពួកគេបានដឹកនាំការពិសោធន៍មួយដែលមានរយៈពេល27ឆ្នាំដែលសម្ដៅប្រៀបធៀបអត្តពលិកការគ្រប់គ្រងជីវសាស្រ្តនិងការកែឆ្នៃដីទៅលើការបបាក់ជំងឺដែលមានប្រភពពីចំណីអាហារ សម្រាប់ការអនុវត្តពួកគាត់បានវោហវិញអំពីរបៀបដែលការសម្ណល់មន់ទៀតដែលត្រូវដាក់ឲ្យរលាយជីកំប៉ុសឬការដាំដុសគម្របជីបៃតងនៅលើដីដែលមិនទាន់ដាំដុសដំណាំអ្វីពិតមែនរបៀបនេះជាអត្តពលដ៏សមត្ថភាពនៃដីកសិកម្មដែលអាចលុបបំបាត់ភ្នាក់ងារបង្កជំងឺដែលមានប្រភពពីចំណីអាហារដូចជាបាក់តេរី Listeria និង Salmonella ជាដើមការសិក្សានេះបានបង្ហាញទីតថា ការគ្រប់គ្រងជីវសាររបស់ដីតាមរយៈការប្រើប្រាស់ឲ្យបានប្រសើរឡើងនៅសារធាតុសរីរាង្គគឺអាចធ្វើឲ្យប្រសើរឡើងនូវគុណភាពដីសំណល់បៃតងជាឧទាហរណ៍អាចបង្កើនសារធាតុសរីរាង្គរបស់ដីរៀបរៀងការធ្លាក់ចុះនៅសារធាតុចិញ្ចឹមនិងបង្កើនការស្តុកអាសូតអ្វីៗទាំងអស់នេះក៏មានសារៈប្រយោជន៍សម្រាប់ការលូតលាស់ដល់ល្អប្រសើររបស់ពពួករុក្ខជាតិផងដែរចំណែកជីកំប៉ុសក៏បានបញ្ជាក់តាមរបៀបដ៏មានប្រយោជន៍សម្រាប់សុខភាពរបស់ដី ពីព្រោះថាពួកវាជាអ្នកបង្កើនយូមាសព្រមទាំងមានសកម្មភាពនឹងធ្វើឲ្យសាយភាយនៅពពួកមីក្របដែលមានប្រចាយនៅក្នុងដីផងដែរ